បងប្អូនសក្នុងរយៈពេលតែ1នាទីសូមជម្រាបសួរនិងស្វាគមន៍បងប្អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីវិធីលាយបំប៉នស្បែកឲ្យសនិងផ្ដល់សំណើមដល់ស្បែកភ្លាមដែលល្អបំផុតសម្រាប់អ្នកដែលមានស្បែកស្ងួតប្រសិនបើមានចំណាប់អារម្មណ៍សូមទស្សនាឲ្យបានចប់ទាំងអស់គ្នាប្រាប់បានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលបងប្អូននឹងត្រូវការគឺឡេលាបខ្លួនដែលជួយឲ្យស្បែកសចំនួន3ស្លាបព្រាបាយបងប្អូនអាចប្រើឡេលាបខ្លួនដែលជួយឲ្យស្បែកសប្រភេទផ្សេងទៀតដែលបងប្អូនមានគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺវីតាមីន E ចំនួន10គ្រាប់វីតាមីន E នឹងជួយផ្ដល់សំណើមហើយធ្វើឲ្យស្បែកសភ្លឺថ្លាបន្ទាប់មកយើងត្រូវការឡេលាបមុខ White Eminit ឬផនកូរ៉េពណ៌ផ្កាឈូកបងប្អូនក៏អាចប្រើប្រភេទកញ្ចប់ជំនួសវិញក៏បានដែរហើយយើងត្រូវការឡេនេះចំនួន1ស្លាបព្រាបាយឬប្រហែល5កញ្ចប់តាមរយៈការប្រើរូបមន្តនេះជាប្រចាំស្បែករបស់បងប្អូននឹងប្រែជាសស្អាតម៉ត់ភ្លឺរលោងគួរឲ្យចង់គយគន់គ្រឿងផ្សំចុងក្រោយដែលយើងនឹងត្រូវការគឺជែល collagen ប៉េងប៉ោះចំនួន1ស្លាបព្រាបាយបងប្អូនអាចប្រើជែលប្រទាលកន្ទុយក្រពើឬសេរ៉ូមប៉េងប៉ោះជំនួសវិញក៏បានដែរសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អឡេលាបខ្លួនរបស់យើងគឺបានរួចរាល់បងប្អូនអាចចាក់ចូលទៅក្នុងខ្លងហើយទុកប្រើបានយូររហូតដល់ទៅ2ខែសូមលាបឡេនេះថ្នមៗនៅលើស្បែករបស់បងប្អូនគ្រប់ពេលដែលបងប្អូនចង់ប្រើជាពិសេសពេលបងប្អូនចេញក្រៅដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅសខ្ចីហើយភ្លឺមករលោងភ្លាមសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ